ឯស្រីជនជាទីមេត្រីកូរ៉េខាងត្បូងបានហៅកូរ៉េខាងជើងថៃជាសត្រូវនៅក្នុងសៀវភៅសស្ដីពីវិស័យការពារជាតិឆ្នាំ2022ដែលបានចេញផ្សាយកាលពីថ្ងៃប្រហោះសប្ដាហ៍នេះនេះបើតាមការចេញផ្សាយដោយទីប្រងារសារព័ត៌មាន AFP នាថ្ងៃទី17ខែកុម្ភៈឆ្នាំ2023នៅក្នុងសៀវភៅសរស្តីពីវិស័យការពារជាតិកូរ៉េខាងត្បូងដែលបានចេញផ្សាយកាលពីថ្ងៃប្រហោះសប្តាហ៍នេះបានពណ៌នាថាកូរ៉េខាងជើងជាសត្រូវជាលើកដំបូងក្នុងរយៈពេល6ឆ្នាំនិងបានកត់ត្រាអំពីការកើនឡើងនៃស្តុកអាវុធគីមីរបស់ទីក្រុងព្យុងយ៉ាងនេះបើតាមការដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី17ខែកុម្ភៈឆ្នាំ2023សៀវភៅសរឆ្នាំ2022បានកំណត់ឡើងវិញនូវការចាត់ទុកថារបបនឹងយោធាកូរ៉េខាងជើងជាត្រូវរបស់ខ្លួនដែលពេលនេះត្រូវបានប្រើប្រាស់លើកចុងក្រោយសម្រាប់ការបោះពុម្ពផ្សាយឆ្នាំ2016ព្រមជាមួយនឹងការលើកឡើងពីការអភិវឌ្ឍអាវុធការបង្កហេតុតាមអ៊ីនធឺណិតនិងសកម្មភាពយោធារបស់កូរ៉េខាងជើងខ្លឹមសារនៃសៀវភៅសរមួយនេះបានគូបញ្ជាក់យ៉ាងដូចនេះថានៅពេលដែលកូរ៉េខាងជើងនៅតែបន្តការគំរាមកំហែងផ្នែកយោធាដោយមិនបោះបង់អាវុធនុយក្លេអ៊ែរនោះរបបនឹងយោធានៃប្រទេសនេះគឺជាសត្រូវរបស់យើងដើម្បីពង្រឹងឃ្លាំងអាវុធនុយក្លេអ៊ែររបស់ខ្លួនកូរ៉េខាងជើងបានបន្តកែច្នៃយកប្រេងដែលសល់ពីប្រេងម៉ាស៊ីនរ៉េអាទ័រនិងមានផ្ទុកសារធាតុគីមីប្រហែល70គីឡូក្រាមដោយទម្ងន់នេះគឺបានកើនឡើងជាងការប៉ាន់ស្មានក្នុងរបាយការណ៍មុនគូបញ្ជាក់ថាបើតាមសៀវភៅសរថ្មីនេះកូរ៉េខាងជើងបានរំលោភលើកិច្ចព្រមព្រៀងយោធាអន្តរកូរ៉េឆ្នាំ2018ដែលសម្ដៅលើសកម្មភាពយោធាចំនួន15លើកកាលពីឆ្នាំ2022របស់ទីក្រុងព្យុងយ៉ាងរួមទាំងការបំពេញដោយយន្តហោះដ្រូននៅក្នុងខេត្តធ្នូការបាញ់កាំភ្លើងធំនៅក្នុងតំបន់ការពារយោធានិងមីស៊ីលដែលបានបាញ់ឆ្លងកាត់ព្រំដែនសមុទ្រចូលទៅក្នុងភាគខាងត្បូងនៅក្នុងខែវិច្ឆិកា